បាទមានបងប្រុសមួយគាត់សួរខ្ញុំថាដីដែលគាត់មានដុំថ្មហើយដាំស្មៅនឹងដោះអត់ហ្នឹងហើយតកតងជាមួយនឹងការដាំស្មៅ King Grass ណាសម្រាប់ស្មៅ King Grass បើស្មៅពុជផ្សេងខ្ញុំអត់ធានបានសាកល្បងទេអញ្ចឹងឃើញថាស្មៅនឹងដាំនៅលើដីដែលមានថ្មច្រើនក៏ដោះដែរបាទនេះខ្ញុំដាំនៅលើដីដែលមានថ្មច្រើនណាសំបីទៅដើមចេកយើងមិនបាច់និយាយថាដាំចេកវាដោះទេយើងនិយាយតែមកពុជស្មៅហ្នឹងបាទដោះទាំងអស់ណា កាលពីមុនខ្ញុំជិះនេះដែរខ្ញុំអត់មានសាក់លបងញឹងធ្លាប់តែស្ដាប់គេ100ដងវាមិនស្មើនឹងយើងធ្វើខ្លួនឯងម្ដងអញ្ចឹងក៏យើងចាប់ដើមជីកដីតែយើងមានហើយដាក់កូនស្មៅនឹងចូលហើយយើងបន្ថែមអាចម៍គោឲ្យរៀងឆើនអញ្ចឹងឃើញថាស្មៅនេះដោះល្អដូចគ្នាណាដោះល្អដូចគ្នាហើយ វាជាប្រភេទដីដែលដីថ្មដោយសារដីនេះគឺយើងជីកយកដីថ្មអាចដីថ្មចេញពីស្រះមកស្រះយើងជីកស្រះនៅក្រោយហ្នឹងបាទយកមកប្រើប្រាស់នៅលើហ្នឹងដោយសារការមុនហ្នឹងយើងគិតថាយើងនឹងធ្វើក្រូលធ្វើអីបតមកដល់ខាងហ្នឹងទៀតទៅយើងយកដីថ្មយកមកដាក់ដល់ឥឡូវនេះយើងធ្វើក្រូលទៅតាមដោយយើងមានរ៉ោដងនឹងទេហើយយើង ប្រើប្រាស់ដីដែលយើងកំពុងតមាននឹងដាំស្មៅវិញហ្នឹងឯងឃើញថាល្អណា